Hello បងប្អូនតើយើងចូលមកកាន់ CapCut I add new project នេះគឺជាវីដេអូគោះកូនទ្វារគេថាទ្វារទូចណាយើងត្រូវការវីដេអូ3បងប្អូនទី1គឺ background ទី2គឺទ្វារដែលយើងបើកចូលមកហើយទី3គឺមានអ្នកគោះហើយអញ្ចឹងបងប្អូនទៅរកវីដេអូដែលយើងបើកទ្វារចូលមកហ្នឹងគឺយើងត្រូវពាក្យថា overlay អញ្ចឹងពេលចុច overlay ហើយវីដេអូនេះខ្ញុំត្រូវត្រឡប់វិញខ្ញុំយកអាអ្នកគោះទៅដាក់មុខវិញហើយខ្ញុំយក background ទៅដាក់ទី2អញ្ចឹងយើងដូរវីដេអូមកគឺនេះអ្នកគោះឈូគូវីដេអូហើយនៅ background យ៉ាងហើយអញ្ចឹងខ្ញុំអូសអាវីដេអូដែលយើងបើកទ្វារអាវីដេអូយើងបើកទ្វារចេញមកនឹងដាក់ស្មើវីដេអូទី1បងប្អូនហើយនៅលើអាវីដេអូនឹងដដែលខ្ញុំសាយវាធ្វើម៉េចយើងយកតែទ្វារបានទេបងប្អូនយកតែទ្វារហើយនឹងឲ្យយើងដើរបើកចេញមកនឹងឯងយើងដាក់វាសាយវាស្មើយ៉ាងមកនឹងឲ្យរៀងទូចនឹងហ្នឹងហើយហើយបងប្អូនព្រមវីដេអូហ្នឹងព្រមវាឲ្យទូចទៅលើ background ដែលយើងមានអ្នកគោះហ្នឹងយើងសរេរទៅរកម្ដុំកន្លែងដៃគេគោះហ្នឹងទៅហ្នឹងមើលថាគេគោះនឹងអោនត្រឹមណាយើងសរេរធំនឹងទៅខ្ញុំយកប៉ុណ្្នឹងតាំងបន្តិចចាហ្នឹងហើយទៅយកប៉ុណ្្នឹងចាខ្ញុំ play មើលវាយ៉ាងម៉េចហ្នឹងអញ្ចឹងខ្ញុំថាខ្ញុំយកប៉ុណ្្នឹងអញ្ចឹងបងប្អូនសរេរទៅរកវីដេអូទី1វិញណាបងប្អូនហ្នឹងហើយវីដេអូទី1ហ្នឹងគឺទៅរកពាក្យថា duplicate ហ្នឹង duplicate ហើយរូបតា overlay ហើយអូអាវីដេអូនឹងឲ្យស្មើទៅទី1ទី2ហើយនៅលើវីដេអូទី3នឹងដែរខ្ញុំរូពាក្យថា remove bg remove bg នឹងបងប្អូនដាក់ auto remove អញ្ចឹងយើងរងចាំបិទចេញពោះខៀវនឹងកន្លែងខ្ញុំគូសរង្វង់នឹងមើលទៅវីដេអូទ្វារខ្ញុំរៀងបាត់មកកណាត់បាត់អ្នកបើកចេញមកបន្តិចខ្ញុំសរេឡើងលើបន្តិចហ្នឹងហើយសរេអញ្ចឹងបន្តែអត់អី remove background ហ្នឹងហើយហីឃើញគេគោះត្រង់ត្រង់ហ្នឹងហើយយើងសរេវាតាមដៃគេគោះបងប្អូនហើយក៏ផលិតមើលវីដេអូឡើងវិញពេលខ្ញុំបើកទ្វារចេញមកមើលទៅអាវីដេអូ background ខ្ញុំខ្លីហ៎បងប្អូនឃើញហីអញ្ចឹងខ្ញុំនៅលើអាវីដេអូ background ខ្ញុំ highlight វាទៅហើយទៅរកពាក្យថា freezeដើម្បីឲ្យ background នឹងវាវែងវីដេអូនឹង free នឹងខ្ញុំ delete អាចុងចោលអាមុខចោលខ្ញុំទុកតែកដាលទេអញ្ចឹងខ្ញុំអូសវីដេអូនឹងឲ្យស្មើនឹងវីដេអូដែលខ្ញុំបើកទ្វារចេញឲ្យបិទទ្វារវិញយើងសរេរវាឲ្យស្មើត្រឹមនឹងមកហើយវារៀងវែងបន្តិចជំរុញវាចូលបានបងប្អូនដាក់ឲ្យស្មើគ្នាអញ្ចឹងទៅវីដេអូនេះរួចរាល់ប៉ុណ្្នឹងហើយបងប្អូនបើបងប្អូនចូលចិត្តcomplete like share follow ដើម្បីទទួលបាននៅវីដេអូថ្មីៗក្រោយៗទៀតអញ្ចឹងបាយបាយជួបគ្នាពេលក្រោយ